nâng ấy ông tinh đây chắc cá đấy dạ về phẩm bán sinh năm ấy ông tăng bị sinh năm nào máu tăng bị pi pòn phẩm muối bà hay là hồn mà đo lớn hay là hồn mà đo lớn bây giờ đọc phẩm sinh năm ấy bà hay không dạ về đọc phẩm sinh năm đó ông thưa ca chú trai đam đầm nam ấy nắng miền ban đầm nam ấy khá đấy đúng không nắng ban nóng ស្វាយហើយនៅក្នុងស្វាយនឹងមានដងក្អូបបាទអត់ហើយអានេះគ្រឿងទុកដាំតំណាំខែទេដាំតំណាំរដូវដូចតឡាចដូចល្ពៅដូចស្ដែកពោតអីហ្នឹងអាហ្នឹងបាទចឹងអាដីវាយើងទុកដាំតំណាំប្រចាំខែបាទតំណាំប្រចាំខែបាទអូមកដីអូមកមានព្រំប្រទល់ជាប់ខាងណាខ្លះដែរអូព្រំប្រទល់ដីអូមដីខ្ញុំព្រំប្រទល់ខាងលិចនេះជាប់យាយលាអូននេះត្រឹមនេះជាប់យាយលាអូនខាងជើងជាប់អូជាប់អូរហូតចឹងទៅតែរហូតដល់កើតទៅដល់កើតនឹងអូទៀតខាងកើតនឹងមានអូទៀតបាទជាប់ព្រំប្រទល់អូជាប់ព្រំប្រទល់អូខាងត្បូងជាប់ព្រំប្រទល់អូទៀតបាទខាងត្បូងបាទខាងក្រោយខ្នងខ្ញុំនេះបាទបាទជាប់នឹងអូដែរជាប់អូដែរអញ្ចឹងបានន័យថាដីរបស់អ៊ំព្រំមតុលខាងលិចជាប់នឹងលោកជំទាវលាក់អូនបាទខាងជើងជាប់នឹងអូបាទខាងត្បូងខាងកើតអូខាងកើតជាប់នឹងអូដែរទល់អូទាំងអស់បាទទល់អូខាងត្បូងខាងត្បូងអូដែរអញ្ចឹងបានន័យថាដីរបស់អ៊ំទល់អូទាំងសងខាងទល់អូបាទជ្រុងបីជ្រុងបាទអញ្ចឹងមកជ្រុងខាងលិចនេះគឺជាប់នឹងដីរបស់លោកជំទាវហ្នឹងបាទបាទអរគុណរហូតមកដល់បច្ចុប្បន្ននេះបៃធ្លាយរឿងវិវាទដីធ្លីចំពោះអ៊ំមានគោលចំហយ៉ាងណាដែរខ្ញុំធម្មតាខ្ញុំធ្វើដីនេះខ្ញុំធ្វើតែក្នុងទំហំដែលគេលក់ឲ្យខ្ញុំខាងជើងទួលអូខាងត្បូងទួលអូខាងកើតទួលអូខាងលិចទួលយាយលាក់អូននិងយីមសរឿមខ្ញុំធ្វើតែតាមហ្នឹងតើអញ្ចឹងយើងអត់មានពំពៀនអីអ្នកណាទេអត់មានពំពៀនអ្នកណាអ្នកណាមានដីនៅក្នុងហ្នឹងក៏ខ្ញុំអត់បានទទួលដឹងណាបើវាអត់មានអញ្ចឹងបានន័យថាក្នុងกระดาษទិញលក់របស់យើងហ្នឹងគឺយើងមានព្រំប្រទល់អូព័តជុំវិញតែម្ដងអូព័តជុំវិញដោយមានទទួលស្គាល់ពីខាងណាដែរអ៊ំក្នុងกระดาษហ្នឹងទៅនិយាយដូចមានឈ្មោះជ័យហ៊ីមជ័យហ៊ីមមេឃុំហ៎មេឃុំបាទអញ្ចឹងបានន័យថាមានវៃត្រាមេឃុំទទួលស្គាល់ដឹងឮបាទបាទអរគុណណាឲ្យអ៊ំទិញពីឈ្មោះអីដែរអ៊ំឈ្មោះជ័យហ៊ីមឈ្មោះជ័យហ៊ីមមេឃុំអូដីហ្នឹងទិញពីមេឃុំវិញហ៎អ៊ំណាបាទទិញពីមេឃុំផ្ទាល់ហ្មងបាទហើយដីហ្នឹងវាមានព្រំប្រទល់ជាប់ខាងណាខ្លះខាងត្បូងខាងលិចអង្កើតអីហ្នឹងអ៊ំជួយបញ្ជាក់ផងមានមានដែរខាងជើងទួលអូខាងត្បូងទួលអូខាងកើតទួលអូខាងលិចទួលយាយលាអូននិងយីមសរឿមបាឧបត្ថម្ភដោយកម្ពុជាស៊ីហ្វូតសាខាទួលគោកមានគុតគុំត្រីធូណានិងត្រីសាម៉ុនស្រស់ស្រស់ទំនាក់ទំនងទូរស័ព្ទលេខ010 7987 6000 093 345 851និង 088 8345 831